បើសង្ឃឹមជួបអ្នកលេងក្បាច់គុណលេតវេចុងសប្តាហ៍នេះក្រោយដណ្ដើមបានរថយន្តខ្លាញ់គោដ៏ថ្មីសន្លាងបន្ទាប់ពីទទួលបានជោគជ័យយ៉ាងពេញទំហឹងពីការប្រកួតម៉ារ៉ាតុនបរិសខ្លាំងទាំង8ដណ្ដើមបានរថយន្តខ្លាញ់គោពីកម្មវិធីថ្មីថ្មីនេះនៅថ្ងៃសៅរ៍ទី24ខែសីហាឆ្នាំ2024ស្ថានីយ៍ទូរទស្សន៍មួយបានអញ្ជើញអ្នកលេងក្បាច់ចិត្តសាស្ត្របឺតសង្ឃឹមមកសាកល្បងជាមួយម្ចាស់គុណលេតវេភូមាក្នុងកម្មវិធី Extreme Cambodia គុណខ្មែរជាថ្មីម្ដងទៀតតាមរយៈការផ្ដួលដៃគូកម្ពុជានិងបរទេសពីររូបឲ្យបោះបង់ការប្រកួតដណ្ដើមបានរថយន្តមួយគ្រឿងពីកម្មវិធីពេលនេះសង្វៀនទូរទស្សន៍មួយបានផ្ដល់ឱកាសថ្មីក្នុងការឡើងមកអង្រួនសង្វៀនគុណខ្មែរជាថ្មីម្ដងទៀតនៅថ្ងៃសៅរ៍ចុងសប្ដាហ៍នេះអ្នកលេងក្បាច់ចិត្តសាស្ត្របឺតសង្ឃឹមនឹងត្រូវប៉ះជាមួយជើងខ្លាំងភូមាកីឡាករយេយិនងប្រកួតលក្ខណៈមិត្តភាពអន្តរជាតិដណ្ដើមវ៉ាលីប្រាក់លានពីកម្មវិធីចំពោះអ្នកលេងក្បាច់គុណលេតវេយេយិនងគឺជាកីឡាករម្នាក់ដែលមានសមត្ថភាពមិនអាចមើលស្រាលបានជើងខ្លាំងឆ្លងដែនមកពីភូមារុនេះធ្លាប់មានបទពិសោធន៍យ៉ាងជោគជាំនៅលើសង្វៀននៅឯប្រទេសតាមកំណត់របស់គេនិងនៅសង្វៀនថៃហ្វៃរួមទាំងសង្វៀនគុណខ្មែរផងដែរគួររំលឹកថាកីឡាករយេយិននងធ្លាប់មកប្រកួតនៅលើសង្វៀនគុណខ្មែរម្ដងរួចមកហើយកាលពីជាង4ខែមុនដោយកាលនោះប្រកួតលើវិញ្ញាសាគុណខ្មែរប៉ះជាមួយកីឡាករសាន់គុណខ្មែរនឹងបានបោះបង់ការប្រកួតនៅចុងទឹកទី3ក្រោមកណ្ដាប់ដៃកីឡាករកម្ពុជាជាក់ស្ដែងក្រោយបានចាញ់ក្រោមដៃកីឡាករកម្ពុជារូបគេបានសំងំវឹកហាត់ក្បាច់គុណនិងបានបង្ហាញភាពខ្លាំងតាមរយៈការប្រកួតនៅលើសង្វៀនថៃវិញម្ដងសូមបញ្ជាក់ថាការប្រកួតចុងក្រោយរបស់ជើងខ្លាំងភូមាកីឡាករយេជិននងកាលពីមួយខែមុនបានយកឈ្នះកីឡាករថៃដោយបានផ្ដួលជើងខ្លាំងនៅសង្វៀនថៃហ្វៃលីកភេតណារិនឲ្យបោះបង់ការប្រកួតដូច្នេះកីឡាករយេជិននងជាកីឡាករបរទេសម្នាក់ដែលមិនអាចមើលស្រាលបានឡើយចំណែកកីឡាករបឺតសង្ឃឹមមានពេល5ថ្ងៃប៉ុណ្ណោះក្នុងការវឹកហាត់ត្រៀមទប់ទល់ជាមួយដៃគូនៅចុងសប្តាហ៍នេះខណៈអ្នកគាំទ្រកំពុងព្រួយបារម្ភពីបញ្ហាសុខភាពដែលកីឡាករបឺតសង្ឃឹមប្រកួតជាប់គ្នាបែបនេះគួរឲ្យដឹងដែរថាកីឡាករបឺតសង្ឃឹមបន្ទាប់ពីប្រកួតម៉ារ៉ាតុនដណ្ដើមបានរថយន្តកាលពីថ្ងៃសៅរ៍សប្តាហ៍កន្លងទៅអ្នកលេងក្បាច់ចិត្តសាស្ត្ររូបនេះបានចំណាយកម្លាំងរហូតដល់2ប្រកួតជាប់គ្នាមុននឹងទទួលបានជ័យជំនះជាក់ស្ដែងរូបគេមានពេលសម្រាកនិងវឹកហាត់រយៈពេលត្រឹមតែ5ថ្ងៃប៉ុណ្ណោះសម្រាប់ការប្រកួតលើកនេះដូច្នេះរូបគេអាចនឹងប្រឈមបញ្ហាសុខភាពខ្លាំងដែលកីឡាករបរទេសមិនដែលចេញប្រកួតស្ទើរតែរាល់សប្ដាហ៍បែបនេះឡើយ